សួស្តីអ្នកគ្រូចាសួស្តីអ្នកគ្រូតើថ្ងៃនេះអ្នកគ្រូបានពិសោធន៍អ្វីដើម្បីមកបង្ហាញខ្ញុំចាថ្ងៃនេះខ្ញុំមានពិសោធន៍មួយមកបង្ហាញតែមុននឹងបង្ហាញពិសោធន៍ខ្ញុំសួរសំណួរអ្នកគ្រូមួយចំនួនសិនចាអញ្ចឹងឥឡូវនេះអ្នកគ្រូរៀបរាប់ពីចំណីអាហារដែលអ្នកគ្រូបានញ៉ាំរាល់ថ្ងៃមានអ្វីខ្លះចាចំណីអាហារដែលបានញ៉ាំរាល់ថ្ងៃគឺមានច្រើនមានដូចជាបាយសម្លភេសជ្ជៈចានឹងបង្អែមជាដើមចាភេសជ្ជៈមានអីខ្លះទៅអ្នកគ្រូភេសជ្ជៈមានដូចជាទឹកក្រូចទឹកផ្លែឈើទឹកដូងទឹកអំពៅចាជាដើមណាចាអញ្ចឹងខ្ញុំលើកទៅទឹកដូងមួយសួរអ្នកគ្រូពេលអ្នកគ្រូញ៉ាំទឹកដូងតើអ្នកគ្រូមានរសជាតិអ្វីខ្លះចាពេលខ្ញុំញ៉ាំទឹកដូងមានរសជាតិផ្អែមចាមានម្ដងមួយទៀតចាចង្កាទឹកដូងខ្លះមានរសជាតិប្រៃដែរចាមានប្រៃមានផ្អែមណាចាអញ្ចឹងមានន័យថាក្នុងទឹកដូងនោះមានសារធាតុជាច្រើននៅក្នុងនោះអញ្ចឹងយើងហៅថាទឹកដូងជាអ្វីទៅដោយសារវាមានរសជាតិផ្អែមខ្លះក៏មានរសជាតិប្រៃខ្ញុំអាចសន្និដ្ឋានថាវាហ្នឹងគឺជាលបាយចាជាលបាយអញ្ចឹងអ្នកគ្រូបានរៀនបានដឹងថាវាជាលបាយអញ្ចឹងថ្ងៃនេះខ្ញុំលើកយកពិសោធន៍មួយមកបង្ហាញដែរគឺលបាយរវាងម្សៅមីនិងអំបិលចាអញ្ចឹងសម្ភារៈមានដូចជាម្សៅមីអំបិលដបជីឡៅស្លាបព្រាកាហ្វេចង្កឹះចង្កានកាឆ្នាំងនិងទឹកនៅក្នុងឆ្នាំងចាអញ្ចឹងចាប់ដាំពិសោធន៍មុនដំបូងយើងដាំទឹកទុកសិនចាទុកវាសិនឲ្យវាទឹកក្តៅចាបន្ទាប់មកយើងដួសម្សៅមី4ស្លាបព្រាចូលក្នុងដបចាបន្ទាប់ពីដាក់ម្សៅមីហើយយើងដាក់អំបិល4ស្លាបព្រាដែរបន្ទាប់ពីបានម្សៅមី4ស្លាបព្រានិងអំបិល4ស្លាបព្រាហើយយើងក៏លុកដបឲ្យសារធាតុទាំងពីរនេះច្បល់ចូលគ្នាចាឥឡូវអ្នកគ្រូសង្កេតមើលតើអ្នកគ្រូសង្កេតមើលឃើញដូចបន្តិចទៅនៅក្នុងដបហ្នឹងចាពេលខ្ញុំសង្កេតមើលទៅឃើញថាម្សៅមីហើយនិងអំបិលហ្នឹងវាលាយចូលគ្នាចាលាយចូលគ្នាអញ្ចឹងយើងបង្កើតបានជាល្បាយល្បាយមួយចាបន្ទាប់ពីយើងបានម្សៅមីនិងអំបិលច្បូកចូលគ្នាហើយយើងចាក់ទឹកក្តៅដែលយើងដាំបាននេះចូលក្នុងដបចាបន្ទាប់ពីចាក់ទឹកក្តៅចូលក្នុងដបហើយយើងកូរល្បាយនេះឲ្យសព្វល្អអញ្ចឹងក្នុងនេះយើងទទួលបានល្បាយមានអង្គធាតុប្រមាណទៅនៅក្នុងនេះណាគ្រូឃើញបើយើងសង្កេតឃើញទៅដូចថាមានជាតិម្សៅចាមានទៀតនៅផ្នែកខាងលើចាហើយមានទឹកមានទឹកនិងមានអំបិលដាក់ចូលទៅ3មុខចាល្បាយនេះផ្សំឡើង2អង្គធាតុ3មុខអញ្ចឹងក្រោយពីបានល្បាយនេះហើយទុករយៈពេល
30 minutes to get it. Yes. I'm going to get it. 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 Chúng ta lấy lưu sống kết mớ, ra thì dân tốt đập xam sập nhiệt tí, ta nhạc lưu sống kết khơi chẳng mất nơi khoảng đọp, nên nhạc lại nhạc mạch tới. Chà ô, về đại dân tục rồi dạp bê xam sập nhiệt tí, tất trong sống kết khơi thà, mà sai mấy cư việc rơn lẹ tự bạc cả rõm, chà hay nâng phần này thằng lứa tật, cơ tê tại mà đoàn khơi sự tật tật. Chà, chẳng nhạc lưu sống kết khơi thà, mà sai mấy thật lẹ tự nâng bạc đọp cả rõm, hay tật. Nơi kháng tây, nơi kháng này kháng lơm sáu, sáu mì, chà. Chẳng, này kháng lơm sáu mì nế, ban một bị ấy đang ngế nè khu. Này kháng lơm sáu mì nế, cư chỉ tất tại bật đón. Tất chỉ mùi ấy tiết, nè khu ai tì bàn, à đặt bàn đấy. Bởi ta nhầm cất rõ hai chìa mình ẩm bật, đại viên lì. Chẳng là lời đăng bây ấy, đăng cho bác lên nè khu, lụa mơn tình mớ. Lụa đại, hay lụa mơn mớ. โอ้จากนี้คือปลายจ้าปลายจังยื่นตัวบานระบายนะขนมดอกนี่ยังตัวบานระบายระบายนั่งอาจยังมือเต้อาจจะดักเหนียวมือจังมือจ้าคางคางกรามบาดดอกนี่ยื่นมาใส่หมี่นะทะเลใส่หมี่ไปอัดระเลียขนมตะเก่งจังเป็นในท่าเป็นทะเลนั่งบาดดอกดอกอัมเบอร์ระเลียขนมตะจังเตยเชื่อ ใจเจี๋ยละบายมวยคือละบายตักอมอมเบลได้เนื้อพนัยคังเลื้อมาใส่ใส่หมี่จังเจี๋ยบานละบายปีจานจังอะไรยังตัวบานละบายอะไรไปยังจังบานอังกระเทียดได้เนื้อขนมละบายเนี่ยโดยเจียมใส่หมี่นั้นตายังไตรเทอร์โดนได้เต้นกระครูไปเตียงยงใส่หมี่จันปีละบายตักอมเบลนั้นบายยังจังบานมาใส่หมี่จันปีละบายตักอมเบลนั้นคือยังไตรเทอร์วิธีมวยคือวิธี จำรอจ้าวิธีจ้อมจำรอจ้องไงนี่ยังปิดเสาจำนวนมันโตคือปราวิธีจำรอดังใบเตียนยกใส่เมจันปิดโซลูชันอ้อมอัมเบลวิธีจำรอ จังมุนนังปิดเสาเนื้อเรียบรอบลางเว้นจางจังยื่นเมียนระบายระบายขนมนี้เมียนอังกระเทียมบังกอใบคือใส่หมีอัมเบอร์นังตัดจางจังโกบมนองยื่นจางบานมาใส่หมีจังปิดโซลูชันอัมเบอร์หรือก็จังปิดระบายตัดอัมเบอร์นี่จังซ้อมประเดี๋ยวยังเติมเมียนคือเมียนไก่จีหลา Ní cái hai thá có rọt đá chứ rọt Chàng chấn này cực mớ chân Bọt về sánh, bọt ai về trời nâng Chị lại phải dưỡng Chấn đâm bay ai Sáng này đi chân ớt chân còn lọc lại bài nâng lặng vĩnh Chắc là cô xong xong kẹt mớ Chắc là cô xong kẹt mớ Sao em biết lại cho nông cao nông cài vậy? Hát mình tì Mười bật to tiếp Chắc là tù bán thật là hàng là ổ
ແລະអ្នកគ្រូសង្កេតមើលនៅលើกระดาษតម្រងនេះតើទទួលបានអ្វីទៅចាពេលដែលខ្ញុំសង្កេតមើលទៅឃើញថាกระดาษតម្រងនេះគឺមានជាតិម្សៅមីនៅទីនេះហើយផ្នែកខាងក្រោមគឺអត់មានជាតិម្សៅមីទេទេចាគឺជាទឹកតែម្ដងចាអញ្ចឹងយើងបានយាយហើយទឹកដែលយើងទទួលបាននេះជាទឹកអីគេគឺជាទឹកអំបិលចាជាទឹកអំបិលជាល្បាយទឹកអំបិលអញ្ចឹងយើងអាចទាញយកម្សៅមីចេញពីទឹកអំបិលបានតាមវិធីចំចម្រោះចាវិធីចម្រោះចាអញ្ចឹងក្រោយពីយើងធ្វើវិធីចម្រោះដែលទាញយកម្សៅមីចេញពីល្បាយទឹកអំបិលយើងទទួលបានទឹកអំបិលនេះចា អញ្ចឹង ដើម្បី យក អំបិល ចេញ ពី ល្បាយ ទឹក អំបិល តើ យើង ប្រើ វិធី ដូច បន្តិច ទៅ ណា គ្រូ ចា ដើម្បី យក អំបិល ចេញ ពី ល្បាយ ទឹក អំបិល ខ្ញុំ គិត ថា គឺ យើង អាច ធ្វើ តាម វិធី មួយ គឺ វិធី រំហួត ចា អញ្ចឹង យើង ពិសោធន៍ បន្ត ទៀត គឺ ប្រើ វិធី រំហួត ដើម្បី យក អំបិល ចេញ ពី ល្បាយ ទឹក អំបិល ចឹង សម្ភារៈ ដែល ត្រូវ ពិសោធន៍ នោះ មាន ចង្ក្រាន ហ្គាស ឆ្នាំ និង ល្បាយ ទឹក អំបិល ចា ចឹង ដំណើរ ការ ពិសោធន៍ យើង ចាក់ ទឹក អំបិល ចូល ទៅ ក្នុង ឆ្នាំង តបត មក យើង រងាស់ រហូត ដល់ ទឹក រីង អស់ chúng đẹp luôn xong trong sân kẹt mớ pe này tôi chụp hình nữa chả trong sân kẹt mớ từ ngọc này chả trong chập đam phục tịnh đòn hải ឥឡូវយើងមើលយើងទាញយកអំបិលចេញពី solution អំបិលឬក៏ពីល្បាយទឹកអំបិលបានហើយនេះចាអញ្ចឹងទឹកតើទឹកទៅណាអស់ទៅលោកគ្រូខ្ញុំគិតថាទឹកវាហួតអស់ចាវាហួតកាលណាវាត្រូវកម្ដៅវាហួតហួតអស់ទៅនៅសល់តែក្រាមអំនៅសល់តែក្រាមទេចាអញ្ចឹងយើងប្រើវិធីរំហួតនេះសម្រាប់ទាញយកអំបិលចាញ់ពីទឹកអំបិលចាចាំឥឡូវមសួរអ្នកគ្រូបន្តទៀតចុះបើគេចង់បានអំបិលចាញ់ពីទឹកសមុទ្រតើគេប្រើវិធីអីដែរអញ្ចឹងតាមការធ្វើពិសោធន៍អំបិលមិញឃើញថាយើងយកទឹកអំបិលយើងយកទៅរំហួតដូច្នេះបើយើងចង់បានអំបិលពីទឹកអំបិលពីទឹកសមុទ្រគឺយើងអាចធ្វើតាមវិធីរំហួតនេះបានដែរចាធ្វើបានដូចគ្នាតាមបាននេះឯងតែគេយើងគេប្រើវិធីដែលគេទាញយកអំបិលចេញពីទឹកសមុទ្រនោះគេប្រើវិធីរំហួតដោយវិធីយើងធ្វើអញ្ចឹងតែគេធ្វើរយៈពេលយូរចាអញ្ចឹងគេដោយប្រើកម្ដៅថ្ងៃចានេះយើងធ្វើដោយរយៈពេលឆាប់ចាឆាប់អញ្ចឹងយើងប្រើចាភ្លើងផ្ទាល់តែម្ដងចា